ចាសូមគោរពនឹងជំរាបសួរពុកម៉ែបងប្អូនប្រិយមិត្តដែលនិយមតាមដានព័ត៌មាននៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីមេត្រីចាពេលនេះនាងខ្ញុំសូមជូនព័ត៌មានមួយដែលជាព័ត៌មានដែលប្លែកមែនទែនហើយកម្រនឹងមានណាស់ចាដែលតកតងទៅនឹងមួយលានឆ្នាំបានឃើញម្ដងរាជវាំងធ្វើពីមាសសុទ្ធដែលធំបំផុតក្នុងលោករបស់ស្ដេចប្រុយណេដែលមានតម្លៃ 50,000 លានដុល្លារចាគឺពិតជាអស្ចារ្យមែនទែនចាឥឡូវយើងមើលរូបភាពនេះទាំងអស់គ្នាសម្ដេចព្រះរាជធិបតីហានយីហានសានានប៊ុនគីនៃប្រទេសប្រុយណេមានឈ្មោះថាជាសម្ដេចដែលមានបំផុតក្នុងលោកដោយថ្មីថ្មីនេះប្រទេសប្រុយណេតើបតែធ្វើបុណ្យឆ្លងនៅក្នុងឱកាសដែលព្រះអង្គទ្រង់គ្រងរាជគម្រប់50ឆ្នាំយ៉ាងធំសម្បើមបច្ចុប្បន្ននេះសម្ដេចព្រះរាជធិបតីមានប្រជជន71ព្រះវស្សាហើយទ្រង់បានគ្រងរាជបន្តពីព្រះបិតាកាលពីថ្ងៃទី5ខែតុលាឆ្នាំ1977បន្តពីទ្រង់បានកាន់តំណែងជាប្រមុខរដ្ឋហើយទ្រង់នៅកាន់តំណែងជានាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិនិងរដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុទៀតផងសម្រាប់កន្លែងប្រថាប់ជាផ្លូវការរបស់សម្ដេចព្រះរាជាធិបតីនិងព្រះរាជវង្សប្រុយណេគឺព្រះរាជវង្សនូរុនអ៊ីម៉ាន់នៅទីក្រុងបងដាសេរីពេកវ៉ាន់ព្រះរាជវាំងមួយនេះគឺចាត់ទុកថាជាព្រះរាជវាំងសម្រាប់ស្នាក់អាស្រ័យរបស់គ្រួសារមួយដែលមានខ្នាតធំបំផុតលើលោកខាងក្នុងព្រះរាជវាំងប្រកបទៅដោយបន្ទប់គេង1788បន្ទប់បន្ទប់ទឹក257បន្ទប់បន្ទប់រៀបចំពិធីជប់លៀងដែលអាចដាក់មនុស្សបានជាង 5,000 នាក់ចង្កៀងគោមប្រណិត564ចង្កៀងអំពូលភ្លើង 51,000 អំពូលនិងចន្ទើយន្ត18ចន្ទើរាជវាំងនេះរចនាឡើងពីមាសសុទ្ធដែលមានតម្លៃ 50,000 លានដុល្លារចាគឺពិតជាធំខ្លាំងណាស់ហើយមិនត្រឹមតែធំប៉ុណ្ណោះទេថែមទាំងរចនាឡើងពីមាសសុទ្ធទៀតបងប្អូនគឺមិនងាយបានឃើញនោះទេចាហើយក៏មានតែប្រទេសប្រុយណេតែប៉ុណ្ណោះដែលជារាជវាំងរចនាឡើងដោយមាសសុទ្ធបែបនេះយើងសង្កេតឃើញថាក្នុងរាជវាំងនេះគឺពោពេញទៅដោយពោមាសចាំងព្រាកព្រាកតែម្ដងចាមិនថាតែជាកៅអីឬក៏រាជបល្ល័ង្ករបស់ស្ដេចនោះទេចាគឺថាចាំងពន្លឺព្រាកព្រាកសុទ្ធតែពោមាសទាំងអស់គឺគ្រប់ផ្នែកនៃរាជវាំងនេះឃើញថាពោពេញទៅដោយមាសតែម្ដងពិតជាអស្ចារ្យមែនទែនចាមានតាំងពីរថយន្តដែលធ្វើឡើងពីមាសទៀតចាពិតជាស្អាតខ្លាំងមែនទែនចាThank you.
ចាហើយព័ត៌មាននេះក៏សូមបញ្ចប់តែត្រឹមនេះចាអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបគណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗផ្សាយជាបន្តទៀតចាសូមអរគុណសូមគោរពលា